្រះគ្រីទ្រង់បានរួលឡើងវិញហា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 លេលូយ៉ាមនុស្សជាតិនិងទេវតាច្រៀងពេញហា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 លេលូយ៉ាចូលឲ្យចិត្តរីករាយខ្លាំងឡើងហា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 លេលូយ៉ាចូលសហសាដល់ព្រាំផ្ទុំផ្កាហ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 ាលេលូយ៉ាសន្និយយើងខ្ញុំទ្រង់រួងហើយហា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 លេលូយ៉ាសាញ់ក្តីស្លាប់មិនឈ្នះទៀតឡើយហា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 